Ok, tỏ một bốn chânមេរៀនថ្ងៃនេះយើងនឹងសិក្សាអំពីការធ្វើ Adobe PDS presentation ណាបងណាបាទអញ្ចឹងដើម្បីធ្វើវាទី1យើងចូលទៅបើករូបធម្មតាណា open មកហើយយើងបើករូបមកច្រើនអញ្ចឹងមកអូខេណាយើងបើករូបមកច្រើនអញ្ចឹងទីហោណាបាទអញ្ចឹងបើកទៅវាបើកមកខាងលើនេះប៉បហ្នឹងណាបាទបើកទាំងអស់រូបប្រមាណដែលបងចង់បើកទាំងអស់ហ្នឹងទេណាណាបន្ទាប់ពីបងបើកបានហើយបន្ទាប់ពីបងបើករូបបានហើយអូខេខ្ញុំបិទអានេះមកវាទៅណាបាទពីបងបើករូបទាំងអស់ហ្នឹងបានហើយបងគាត់ទៅចូលទៅក្នុងកន្លែងមួយដែលយើងប្រើពាក្យថា automatic batch presentation នៃ PDF presentation មកអញ្ចឹងបានអាហ្នឹងមកហើយបង add file ទាំងអស់ហ្នឹង file ហ្នឹងគ្រាន់តែចុចឡើងហ្នឹងវាចូលមកទាំងអស់ហ្នឹង file ហ្នឹងមានប្រមាណចូលមកទាំង file ដែលយើងបើកហ្នឹងតោះណាបាទចូលបើកមកទាំងអស់អញ្ចឹងបន្តមកទៀតបងយកមកទី page អត់ទេខ្ញុំយកតែជាលក្ខណៈ presentation អញ្ចឹងអានេះខ្ញុំយក loop អីអានេះខ្ញុំយកឲ្យវាលឿនទេយក2នាទី2 second អីហ្នឹង3 second អីក៏បានអញ្ចឹងបងចង់យកមួយណាក៏បានយក random transition នៃ split អីក៏បានណាបងយកសាកល្បងមើលទេហើយបន្តមកទៀតបងអាចចូលទៅ save ទៅណាយក save មកអញ្ចឹងពេលយើង save បង save ដាក់ណាក៏បានខ្ញុំ save ដាក់លើ desktop ណាខ្ញុំដាក់ PDF presentation អូខេណាខ្ញុំ click ជើង plug ជើងវាទៅមួយដំណាក់កាលទៀតកន្លែងនេះអញ្ចឹងបងចង់បាន PDF លេខប្រមាណនេះស្រាចិត្តគេណាបាទខ្ញុំយកនេះមកទៀតខ្ញុំយកមួយណា9 10អញ្ចឹងណាស្រាចិត្តណាអូខេ compress នេះនៅក្នុង channel នេះបងប្អូនយកមួយណាក៏បានបងស្រាចិត្តណាខ្ញុំអត់យកទេអូខេបាទខ្ញុំ embed channel ក៏បានណាអូខេ compress នេះខ្ញុំអត់ compress ទេខ្ញុំទុកឲ្យវានៅ JPEG ធម្មតាណាបាទ output ចំណែក output ខ្ញុំក៏អត់មានធ្វើអីវាទេបងទុកដដែល security ខ្ញុំអត់មានដាក់ password បងប្អូនចង់ដាក់ password បងប្អូនក៏ដាក់ដែរប៉ុន្តែខ្ញុំអត់ដាក់ទេណានេះវាអត់ឲ្យដាក់ទេរបស់ខ្ញុំអូខេណានេះបាទខ្ញុំអត់មានជួយអីទេក្នុងនេះអូខេអញ្ចឹងខ្ញុំអត់ជួយអីច្រើនទេអញ្ចឹងខ្ញុំ save ណាបងណាបាទខ្ញុំ save PDF ណាអញ្ចឹងខ្ញុំរងចាំវាបាទវាហើយគេដាក់ not allow page transition and other PDF presentation video have been disabled អូអញ្ចឹងមានន័យថាមកពី PDF យើងណាបងណាអញ្ចឹងខ្ញុំសាកថ្មីម្ដងទៀតខ្ញុំចូលឡើងហ្នឹង PDF មក presentation ខ្ញុំ add file មកយក multi background វាខ្ញុំយក gray ឧទាហរណ៍អញ្ចឹងណា size យក12បាទខ្ញុំអត់ធ្វើអីទេខ្ញុំមើលនេះសិនអូខេអញ្ចឹងខ្ញុំ note នេះខ្ញុំអត់យកណាបងណាបាទសញ្ញានេះខ្ញុំយក3ចុះខ្ញុំសាកវាម្ដងទៀតបង transition នេះខ្ញុំយក random transition ដដែលខ្ញុំសាកទៅខ្ញុំសាក save ខ្ញុំបាទខ្ញុំចូលទៅនេះខ្ញុំដាក់ PDF presentation ខ្ញុំដាក់ចូល replace it ណាបាទខ្ញុំអត់ embed ទេអូខេខ្ញុំយក standard ខ្ញុំអីអូខេខ្ញុំយក none ធម្មតា save ក៏លោកខ្ញុំរើសយក category វាខ្ពស់ពេកអូខេណានេះខ្ញុំ save បានហើយអញ្ចឹងខ្ញុំទៅបើកដោយសារប្រហែលអូខេខ្ញុំចុចមកអូខេអញ្ចឹងវាលេងឲ្យយើងមើលអូខេ full screen yes វាដើរឲ្យយើងមើល presentation របស់វាអូខេណាវាដើរ presentation របស់វាដើរ automatic នៅក្នុង PDF យើងអញ្ចឹងបើចាំយើងទៅធ្វើ PowerPoint សូម្បីតែក្នុង PDF ក៏យើងអាចធ្វើបានដែរណា presentation វា design ឲ្យយើងវាអីឲ្យយើងតាមចិត្តរបស់យើងណាបាទអញ្ចឹងនេះគឺជាមេរៀនមួយស្ដីអំពីការធ្វើ presentation តាមរយៈ PDF របស់យើងណាអូខេអរគុណច្រើនបងប្អូន